បងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ Facebook នៅក្នុងប្រទេសកម្ពុជានៅក្រៅប្រទេសផងដែរអូយថ្ងៃនេះសប្បាយចិត្តសប្បាយចិត្តមិនតាន់ដល់ពេលចូលមកសើចអូយសុំទោសណាស់សូមអធិស្ឋានបងប្អូនទាំងអស់គ្នាផងហើយថ្ងៃហ្នឹងបងសប្បាយចិត្តរឿងអីដងជីសប្បាយចិត្តរហូតព្រោះដងជីអត់ចេះកើតទុកអញ្ចឹងបងប្អូនទាំងអស់គ្នាឆ្ងល់ដងជីទៅចេញពីគេងមកមីងមកមីងមកសក់នៅសើមនៅអីផងចូលមកបន្ទប់ទឹកមិនទាន់បានកក់សាប៊ូទាន់បានដោះខ្លួនស្អាតស្រួលបួធំត្រូវផងទៅមានគេមកហាមប៉ាខ្ញុំថាឲ្យកូនពួកឯងហ្នឹងណាឈប់ផុសคลิปវីដេអូទៅហេហើយចុះរឿងខ្ញុំតាហើយមិនទៅហាមប៉ាខ្ញុំធ្វើអីប៉ាខ្ញុំមិនដឹងអីផងហ្នឹងអើយគិតទៅហើយប្រាប់រឿងប៉ាខ្ញុំមួយទៀតថាចេះប្រាប់កូនពួកឯងណាកុំបកកែដើរទៅអេតគេពេកកុំចូលចិត្តធ្វើឲ្យគេជេរពេកហាហើយចុះខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាឯតាខ្ញុំ I don't care ហើយខ្ញុំចង់សួរថាអេតនឹងស្អីគេព្រោះខ្ញុំអត់ដឹងទេព្រោះគាត់និយាយខ្មែរច្បាស់ពេកអេតហ្នឹងគេអេតហ្នឹងកាមេរ៉ូងឯងបងប្អូនបងប្អូនទាំងអស់គ្នាថាស្គាល់ហើយអេតហ្នឹងអេតហ្នឹងមិនស្គាល់ហើយដឹងកាមេរ៉ូងហើយហើយខ្ញុំទៅជឿក្បែរខ្ញុំបើប៉ាខ្ញុំគាត់មានទៅសុំបាយណាគេញ៉ាំអត់មានសុំបាយគេញ៉ាំទេបងប្រុសខ្ញុំហ្នឹងអ្នករ៉ាប់រងធានាចិញ្ចឹមគាត់តាំងម៉ាក់ប៉ាខ្ញុំឈប់ឲ្យរកស៊ីអីហើយហើយកូនកូនណាធ្វើការមួយមួយចិត្តឲ្យប្រាក់ខែគាត់គាត់ឡើងចាយឡើងហោហៀលែងខ្វល់ហើយហើយទៅឆ្ងល់អីបងប្អូនទាំងអស់គ្នាអើយហើយទៅជេរធ្វើអីអូយខ្ញុំគិតទៅបងប្អូនទាំងអស់គ្នាអត់គិតរកស៊ីអត់រកអីទេគិតតែដើរជំរឿនពីផ្ទះមួយទៅផ្ទះមួយហ្មងបងប្អូនទាំងអស់គ្នាទៅជំរឿនផ្ទះមួយផ្ទះមួយថាអឺឲ្យតាណាគេកាន់គណៈបកប្រជាជនគឺបងប្អូនទៅជំរឿនគណៈបកនោះហ្មងហ្នឹងអូយអ្នកជេរខ្ញុំហ្នឹងនិយាយខ្មែរមិនច្បាស់ហងហ្នឹងហើយហើយមានទាំងយួនមកជេរខ្ញុំហើយមកហាមប៉ាខ្ញុំអញ្ចឹងអូខ្ញុំសង្ស័យហើយជេរអញ្ចឹងខ្លាចទៅជារយយួនហីហើយតាំងអីគេមានតាំងប្រសង់រមកកាប់ខ្ញុំអូអាហ្នឹងទៅជាបរិយសង្ឃវិញទៀតណាហើយតាំងអីគេបងប្អូនធ្វើមហាបាតកម្មដែលគប់បំផ្លាញបំផ្លិចបំផ្លាញអីនោះក៏ទៅជាបងប្អូនវរៈមហាបាតកម្មដែរហើយចោលខ្ញុំហ្នឹងស្អីគេដែរវរៈអីគេវរៈអ្នកតូឲ្យមើលទៅបងប្អូនទាំងអស់នេះកែជេរខ្ញុំពេកខ្ញុំអត់ដឹងហងណាអូយទ្រាំបានទេចេះតែចង់សើចហើយមកថាឲ្យខ្ញុំធ្វើអីហើយមកហាមប៉ាខ្ញុំធ្វើអីហើយខ្ញុំប្រាប់ឲ្យតាជាក្បាលវ៉ាល់របស់ខ្ញុំជាសិទ្ធរបស់ខ្ញុំចង់និយាយប្រាប់មួយម៉ាត់យ៉ាងខ្លីគ្មានទៅក្បាលណារឿងខ្ញុំតាខ្ញុំចង់ធ្វើអីក៏ធ្វើទៅបងប្អូនទាំងអស់គ្នាក៏មានសិទ្ធដូចបងប្អូនទាំងអស់គ្នាហើយខ្ញុំក៏មានសិទ្ធរបស់ខ្ញុំដែរខ្ញុំចង់ស្រឡាញ់ខាងណាក៏បានហើយបងប្អូនស្រឡាញ់ខាងណាបងប្អូនបោះឲ្យខាងนั้นទៅតែបងប្អូនបើមានឧត្តមគតិបងប្អូនមិនធ្វើអញ្ចឹងឈួតលីលើឡប់ឡប់ឡប់អញ្ចឹងទេអឺខ្មាស់គេខ្មាស់គេមែនតើហើយថាអីខ្ញុំអីចឹងថាអឺថាខ្ញុំនឹងចិត្តដឹងគុណ7មករាហេហើយចុះបើខ្ញុំបើគ្មានថ្ងៃ7មករាសួរឪពុកម្ដាយរបស់ខ្ញុំនឹងរួមមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយបងប្អូនទាំងអស់គ្នាហ្នឹងមុននឹងនិយាយហ្នឹងមានមើលមុខខ្លួនឯងនឹងផ្ទឹមមួយកញ្ចក់អត់ហ្នឹងបើថ្ងៃក្រោយនិយាយហ្នឹងសួរមើលអាយុខ្លួនឯងផងអាយុខ្លួនឯងមិនមែនបើមិនទាន់ដឹងច្បាស់ទេទៅមើលឯកសារនៅសារមន្ទីរហ្នឹងឯកសារសារមន្ទីរមានច្រើនណាហើយបើចង់ដឹងច្បាស់បាច់ទៅណាឆ្ងាយទេនៅពេញយើងណាដឹងនៅណាគុកទួស្លែងមួយកណូឯកសារទៅមាននឹងរូបភាពឈឺចាប់រន្ធត់មានមួយកណូហ្នឹងដូនជីនិយាយឡើងរយរយអីហ្នឹងហើយហើយថ្ងៃក្រោយយកឈប់មកហាមប៉ាដូនជីទៅព្រោះប៉ាដូនជីគ្មានខ្វល់ទេហើយជាសិទ្ធរបស់ដូនជីតាដូនជីចង់ធ្វើអីធ្វើទៅហើយដូនជីមិនដែលផុសคลิปតាក់តងទៅនិយាយនយោបាយហើយផុសคลิปជេរបងប្អូនទាំងអស់គ្នាទេព្រោះថាដូនជីអត់ចេះជេរទេដូនជីប្រាប់ឲ្យតាបងប្អូនចង់ជេរដូនជីមិនចុយម្រាយក៏ដូនជីអត់មានដែរចេះខ្វល់ដែរអូដូនជីមិនចង់និយាយទេព្រោះពាក្យហ្នឹងអសរោះពេកអូយស្រួយហើយដូនជីថ្ងៃហ្នឹងសប្បាយចិត្តពេកចង់យប់ហ្នឹងចង់ផុសคลิปសូធម៌មួយឲ្យបងប្អូនទាំងអស់គ្នាបានទទួលអានិសង្សកុំឲ្យបងប្អូនទាំងអស់គ្នាបកកែជេរឲ្យមានក្លិនមាត់ក្រអូបឲ្យមានសម្រស់កាន់តែស្អាតស្អាតស្អាតបន្តស្អាតខ្លាំងហូយឈប់ទៅឈប់ឈប់ឈប់មែនតើនៅឈប់មែនតើនៅដឹងឈប់រឿងអីហ៎ឈប់ដើរជំរឿនពីផ្ទះមួយទៅផ្ទះមួយពីភូមិមួយទៅភូមិមួយទៅបងប្អូនទាំងអស់គ្នាអើយហើយ ត្រូវធ្វើអីឈួតឈួតឡប់ឡប់ចឹងបាក់បាក់ចិត្តដងជីបាក់ចិត្តមែនតើព្រោះដងជីអត់មានខ្វល់ទេចង់ធ្វើអីក៏ធ្វើទៅអូខេស្រឡាញ់មកទាំងអស់គ្នាបាយ។